ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថាអញនោះកាន់តែក្តុកក្តួលក្រោយពាក់មីចេញចម្រៀងច្រៀងរៀបរាប់ពីជំងឺថ្មីចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិយមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចានៅពេលនេះប្រទេសកម្ពុជាក៏ជាប្រទេសមួយដែលកំពុងតែរងនូវការរាតត្បាតពីជំងឺថ្មីចាស្របពេលដែលពីមួយថ្ងៃទៅមួយថ្ងៃបានកើនឡើងខ្លាំងឡើងគួរឲ្យកត់សម្គាល់ចាមិនត្រឹមតែប៉ុណ្ណោះនៅក្នុងនោះក៏ចាប់ផ្ដើមឃើញមានអ្នកជាសះស្បើយផងដែរចាយ៉ាងណាមិញមួយរយៈពេលចុងក្រោយនេះក៏ឃើញមានសិល្បករមួយចំនួនបាននាំគ្នាបានចូលជាកម្លាំងចិត្តនិងថវិកាជាច្រើនដើម្បីចូលរួមទប់ស្កាត់ពីជំងឺដ៏អាក្រក់មួយនេះចាតែអ្វីដែលកាន់តែពិសេសនោះគឺក៏មានតារាមួយចំនួនបានធ្វើការបញ្ចេញបទចម្រៀងដោយបានរៀបរាប់ពីអត្តន័យខ្លឹមសារល្អអប់រំឲ្យប្រជាជនមានអនាម័យផងដែរចាជាក់ស្ដែងមុននេះតារាកំប្លែងនិងចម្រៀងនាយពមីបានធ្វើការបញ្ចេញបទចម្រៀងបែបកំសត់ស្ដាប់សឹងតែស្រក់ទឹកភ្នែកចាក្រុមចំណងជើងថារួមគ្នាកំចាត់កូវីដចាតាមរយៈមួយបទនេះបានធ្វើឲ្យភ្នែកជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងចំពោះអត្តន័យពិតជាល្អសម្រាប់មហាជននឹងត្រូវសាច់រឿងបច្ចុប្បន្ននេះចាខណៈមេរោគបានធ្វើឲ្យពិភពលោកពិបាកយ៉ាងខ្លាំងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីនាយពមីសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា